តែតកតងទៅនឹងតាមស្រឡាញ់សុំស្នេហ៍តែនាងមិនព្រមទាញកំបិតមកអាកនាងតែម្ដងអីមិនទៅចឹងលោកសាហាវបាទសាជាគាត់សាក់ធំអើយឥឡូវខ្ញុំមើលសិនគាត់គាត់ណាចមិនគាត់សាហាវម៉េចបាទហេតុការណ៍នេះមកគោឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង5ល្ងាចថ្ងៃអាទិត្យវេលាម៉ោង4អើអធិស្ឋៃបាទម៉ោង5ល្ងាចថ្ងៃអាទិត្យបាទត្រូវនឹង4កើតខែមិញឆ្នាំរកានៅប្រស័កពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី18ខែកុម្ភៈឆ្នាំ2018នៅមុខសន្តាគារបាលីសន្តាគារបាលីស្ថិតនៅក្នុងភូមិត្រុំមន់សង្កាត់អូបៃក្អមខណ្ឌសែនសុខបរមអ្នកដែលសម្រេចចិត្តយកកូនកំបិតទៅអាកោនារីដែលខ្លួនតាមស្រឡាញ់អស់រយៈពេលជាងកន្លះខែស្មើអស់រយៈពេលច្រើនឆ្នាំកន្លះខែព្រោះតែភ្លើងប្រច័ណ្ឌបានបណ្ដាលឲ្យបាទនារីរងរបួសធ្ងន់ហើយត្រូវបងប្អូនដឹកទៅសង្គ្រោះនៅមន្ទីរពេទ្យកុសុមៈភ្លាមៗចំណែកជនឯដលបានដើរកាន់កូនកំបិតពេញផ្លូវបង្កកាភ្ញាក់ផ្អើលដល់ជីវរដ្ឋភ្លាមនោះបរមអ្នកបានបើករថយន្តមួយគ្រឿងបំបុកជនឯដលបណ្ដាលឲ្យដួលហើយសមត្ថកិច្ចនៅក្បែរនោះនាំគ្នាដេញដំណើរគ្នាចាប់យកទៅឬខ្លួនបងអីហើយប្លែកកញ្ញាបាទគេថាពេលកើតហេតុហ្នឹងហើយជាសមាជិកគាត់មកអត់តាន់ចាអត់ចឹងទៅមានតែបងប្អូនជីវរដ្ឋដែលគាត់នៅក្បែរនោះគាត់ជួយជឿឆ្អែលបាទអរគុណបងប្រុសម្នាក់គាត់ឃើញហេតុការណ៍នេះបាទបែបហ្នឹងហើយគាត់គោយករថយន្តគាត់ហ្នឹងបាទបើករថយន្តគាត់ហ្នឹងបុកបាទបុកឲ្យដួលតែម្ដងក្រោយពេលបុកដួលហើយទើបមានសមាជិករត់មកដណ្ដើមគ្នាចាដណ្ដើមគ្នាចាប់រៀងនឹងខ្លួនមានសមាជិកនឹង 2M ណែបាទហើយដើមគ្នានេះលោកស្រុនបាទហើយជនដៃដល់ហ្នឹងគឺឈ្មោះភៀបម៉ក់អាយុ24ឆ្នាំមុខរបរជាកម្មករសំណង់អាយ៉ាកម្មករសំណង់ទេប៉ុន្តែខ្លាំងក្លាហានជាអ្នកលេងបាទខ្ញុំស្មានដល់ស្មានជាមន្ត្រីប៉ូលីសមន្ត្រីអីព្រោះអីកន្លងមករឿងចាស់ចាស់វាចឹងគឺថាមន្ត្រីបាទជាមន្ត្រីរាជការគាត់មានអាវុធជាប់ដៃគាត់ខ្លាំងគាត់អាងចឹងណាតែនេះត្រឹមតែជាកម្មករសំណង់តែគាត់ក្លាហានបាទមានទីលំនៅនៅភូមិកើតហេតុខាងលើចំណែកឯនារីរងគ្រោះឈ្មោះខាត់សុជាអាយុ27ឆ្នាំមុខរបរជាកម្មកររោងចក្រស្រាក់នៅក្បែរគ្នាជាមួយនឹងចិត្តបន្ទប់ជនណៃដល់ដែរយោងតាមប្រភពព័ត៌មានពីសាក់សីនៅកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលកើតហេតុគឺនារីរងគ្រោះកំពុងតែផឹកស៊ីជាមួយមិត្តភក្តិឲ្យគាត់ច្រៀងលេងបាទជាមួយមិត្តភក្តិបងប្អូនណាគាត់ច្រៀងលេងចា៎ទៅពើច្រៀងចុះច្រៀងឡើងស្រាប់តែជនណៃដល់ហើយជាសង្សារស្រឡាញ់គ្នានោះមកចាប់អាកោសម្រាប់តែម្នងអូបាទហៅម៉េះគាត់ច្រៀងលេងជាមួយបងប្អូនតើបាទបើតាមប្រភពពីបរោះជនណៃដល់បានប្រាប់សមាគមដឹងថាមូលហេតុដែលខ្លួនហ៊ានក្លាហានទៅជោគកំបិតសម្រាប់ស្រីស្នេហ៍របស់ខ្លួនគឺដោយសារខឹងសង្សារបណ្ដាប្រុសថ្មីអេបាទបណ្ដាប្រុសថ្មីហើយច្រៀងខារ៉ាអូខេឌឺថែមទៀតអូបាទឌឺគាត់គេមានអ្នកថ្មីយើងមានអ្នកថ្មីដែរទៅចាប់អីបាទយោងសម្ដីរបស់នារីរងគ្រោះវិញឲ្យដឹងថារូបនាងមិនបានស្រឡាញ់ចំណៃដល់នោះទេគឺបរោះរូបនេះតាមស្រឡាញ់សំសារនាងបាទហើយនាងមិនស្រឡាញ់នឹងដោយសារបរោះនេះគឺជាស្ទៀវបាទស្ទៀវមើលសក់គាត់ដឹងដែរបាទបរោះសក់ក្រហមអញ្ចឹងហើយបានគាត់គិតគូអនាគតវែងឆ្ងាយដែរនឹកស្អីយោព្រោះឯងគាត់ស្រឡាញ់មិនចេះស្រឡាញ់ណាព្រោះការគាត់ស្រឡាញ់ជាសង្សារមែនតែមិនស្រឡាញ់លីលីទេណាបាទគាត់មិនស្រឡាញ់លុំលុំទេគាត់ស្រឡាញ់លើគូអនាគតតែបើយើងចេញមកស្ទៀវសក់ក្រហមបាទមុខកាចដើរបាទដើរស្កាប់ចាក់អីចឹងស្រក្លាហានរដ្ឋាហ្នឹងគឺគាត់មិនស្រឡាញ់បាទអញ្ចឹងគាត់បានជាក់ថាបាទខាងប្រុសនឹងគឺតាមស្រឡាញ់បាទតាមស្រឡាញ់រូបនាងមករហូតតែនាងមិនព្រមទេហើយនៅថ្ងៃកើតហេតុហ្នឹងគណៈដល់នាងកំពុងតែបាទញ៉ាំស្រានឹងហូបអីតិចតួចនៅផ្ទះជាមួយនឹងមិត្តភក្តិណាភ្លាមនោះគូស្រាប់តែជនឯដលបានយកកំបិតមកបាទចាប់នាងមកសក់ពីក្រៅរួចអាកតែម្ដងច
ស្លាប់ទេខ្ញុំគាត់អត់ទេបើបើស្លាប់មិនគាត់សារភាពខាត់គ្នាគាត់គំនៀងខ្ញុំមិនថាវិញតែខ្ញុំនិយាយនឹងកញ្ញាមានស្ដាប់អត់ខ្ញុំកំពុងនិយាយថានារីរោគគ្រោះគាត់បានប្រាប់តែឥឡូវហ្នឹងចង់សួរថាហ្គាឡូថាពេលភ្លាមភ្លាមអីចឹងណាអូភ្លាមភ្លាមអ្នកសារព័ត៌មានទៅសុភមែនអត់ទោះកញ្ញាតែខ្ញុំនៅស្រន់ចាប់បាននឹងកណ្ដីគាត់ស្នាក់ចរាចរស្មានតែគាត់អីអត់អីទេឃើញថាស្រាលលេដបងហាត់ស្មានអត់អីគឺគាត់អង្គុយអីធម្មតាអីធម្មតាតិចតួស្រាប់ដល់ចុងក្រោយគាត់ដួលស្លាប់ស្លាប់អឺក្នុងកញ្ញានិយាយចឹងខ្ញុំនឹកឃើញរឿងរូបភាពនេះរបស់បរទេសបាទគ្រូថាចរាចរបុកណាបុកទៅថាហ្នឹងជន់រោគគ្រោះហ្នឹងឡើងបាទជាប់ឡានកោលៀនចេញមកកញ្ចក់ឡានណាហើយអ្នកសារព័ត៌មានទៅសុភាបាទអធិស្ឋានលោកតើហេតុការណ៍នឹងដំបងយ៉ាងម៉េចដែរគ្នាហូរឈាមពេញខ្លួនហើយបាទទៅសួរគេកណ្ដីនេះគាត់ទៅបុស្រាលគាត់ព្រោះនិយាយថានៅពេលដែលគាត់ប្រាប់សារព័ត៌មានហ្នឹងដោយសារតែទៅជាបាននៅពេទ្យបាទជាបាននៅពេទ្យហ្នឹងអញ្ចឹងក៏សុំការពីអ្នកសារដែរដោយសារតែពេលអាកោហ្នឹងមានមិត្តភ័ក្តិនៅជួយបាទចាប់ទាញតាន់តែអត់មានពីណាហ៊ានធ្វើអីទេដោយសារគាត់ខ្លាំងគាត់ពង្រះអញ្ចឹងទៅគាត់ថាណាហ៊ានចូលឲ្យខ្ញុំសម្លាប់អញ្ចឹងអញ្ចឹងទៅអញ្ចឹងអត់មានពីណាហ៊ានទេរហូតគាត់រត់ចេញក្រៅបាទរត់ចេញក្រៅហ្នឹងគាត់ប្រុងគេចខ្លួនប៉ុន្តែដោយសារមានអ្នកតាមអញ្ចឹងទៅគាត់គំរាមគេពេញផ្លូវបាទដល់រហូតដល់គ្មាននៅ Hero Handsome ណាហ៊ានទៀតកាលណាគាត់គំរាមអញ្ចឹងព្រោះតែមានបរិសម្នាក់គាត់បើកឡានបុកតែម្ដងបាទយើងចាំទៅគេអត់ឆ្លាញ់ត្រូវហីបាទពួកអីបើយើងមនុស្សអឺសាហាវខុសខើម្លេះម្លេះបើឆ្លាញ់ល្អតែដំបងធម្មតាដល់យូរទៅទីហ្នឹងនៅមួយគ្នាយូរមានជំនួសមានអីមិនស្លាប់គេចាំបាត់ហើយគិតតាមពិតទៅបាទបងអូនស្រីដែលគាត់សម្លេចចឹងត្រឹមត្រូវចាត្រូវមកគាត់បើឲ្យគេឆ្លាញ់យ៉ាងម៉េចបើយើងអើគាត់ណាសោះសាហ៊ានអាកោប៉ុណ្្នឹងឯងជំមនៅមួយគ្នាយូរប្តីពុនមានចំនួនអីតិចតួចមិនអាកោចោលបាត់ទេមុខដូចអ៊ូខុងអញ្ចឹងណាមុខអ៊ូខុងសក់ក៏ដូចអ៊ូខុងដែរចាតែខ្ញុំចង់និយាយថាចង់និយាយថាលឺសំខាន់ទេសំខាន់គឺចរិតចាអត្តចរិតខ្ញុំដឹងប៉ុន្តែខ្ញុំមើលថាគាត់ make up មុខគាត់ហើយសក់គាត់អញ្ចឹងបាទ make up ទៀត make up តែមើលដូចអ៊ូខុងអញ្ចឹងបាទគាត់ make up ប្រហែលជាគេវាយបាទគេឲ្យព្យាបរដ្ឋគាត់ស្វាគមន៍អីចឹងណាចឹងអញ្ចឹងបាននេះប៉ោងអីចឹងណាប៉ុន្តែសក់នោះមិនមែនមិនគេដតទេគឺសក់ហ្នឹងគាត់លេងខ្លួនគាត់ទេបាទ style របស់គាត់បាទយើងត្រឡប់ទៅលើសាច់រឿងយើងនឹងវិញតិចណាកើកើតហេតុក៏ឃើញមានកម្លាំងអាវុធហັດខាន់សែនសុខទាំងពីរបានមកដណ្ដើមគ្នាដើម្បីយកជនសរសៃប៉ុន្តែចុងក្រោយត្រូវកងកម្លាំងរាជកម្លាំងខាងកម្លាំងអាវុធហັດខាន់សែនសុខហ្នឹងបាននាំយកជនសង្ស័យទៅបាត់ដោយឃើញនគរបាលនិងអាវុធហត្ថនាំគ្នាដណ្ដើមយកជនសង្ស័យបង្គោលមានការប្រាប់ផ្អើពេញផ្លូវសាធារណៈមុខសន្តាគារបាលីផងដែរហើយបច្ចុប្បន្នបាលីបាលីផ្លូវ2004បាទអូគេហៅបាលីបាទហើយបច្ចុប្បន្នជនក្នុងជនណៃដុលកំពុងតែខាត់ខ្លួនម្ដងសន់នៅទីជាការកងរាជអាវុធហត្ថបាទគាត់ខ្លួនដើម្បីប្រសាសន៍សំណឿងលោកស្រុនរឿងកើតកណ្ដីនេះជារឿងភ្ញាក់ផ្អើលមួយហើយអ្វីដែលកាន់តែធ្វើឲ្យបងប្អូនក៏ភ្ញាក់ផ្អើលមួយទៀតគឺគាត់ថានឹងបលីនឹងដាវធ្វើឲ្យបងប្អូនក៏សើចចំអកគាត់ឆ្ងល់បាទគាត់ថាអឺមែនតដើមជន់យកស្នាដៃចាតដើមនេះអឺតដើមយកស្នាដៃមួយតដើមទៅអាចថាវាបានយកទឹកបានទៅក៏លោកបានលៀបតារាខ្លះដែរបាទជីនេះអាចនិយាយដើមគ្នាមិនមែនដើមដើម្បីជួយជនរងគ្រោះទេណាចេះឃើញថាកន្លងមកបាសលោកបាខាន់អាបាសកាត់កន្លងគាត់ត្រូវប្រកាសថាមន្ត្រីណាដែលការពៀនិយាយថាជួយសវត្ថភាពប្រជាពលរដ្ឋបានល្អនិងមានប្រាក់រង្វាន់លើកទឹកចិត្តចឹងទៅចាចាបាទនិយាយថាដល់អញ្ចឹងចេញមន្ត្រីដើមគ្នាបណ្ដាចឹងមិនដឹងថារឿងនឹងយ៉ាងម៉េចដែរប៉ុន្តែយើងទៅបាទឥឡូវហ្នឹងវាចប់សពគ្រប់ហើយក៏តាក់ទងទៅនឹងសាច់រឿងនេះបន្ទាប់ពីបាទនេះកាលណាចូលមានបងប្រុសម្នាក់បុកបើកឡានបុកបាទទើបចាប់បានហ្នឹងចាលៀបសការៈគួរឲ្យអ្នកបើកឡានបើកឡានបាទចាអ្នកបើកឡានគាត់ហ៊ានចាំបថយឡានគាត់គាត់ច្នៃមកមិននិយាយលេងសាច់អីទេបើជួយចែកឲ្យស្មើទាំងម៉ងកាស់កុំឲ្យគាត់ដដើមគ្នាអញ្ចឹងខ្មាស់គេជួយឲ្យសុខឲ្យម្នាក់បន្តិចម្នាក់បន្តិចទៅតាមកម្លាំងទឹកចិត្តគាត់ទៅបាទហើយយើងផ្ដល់ជូនតាមកម្លាំងទឹកចិត្តបន្តិចតួចអីទៅកុំឲ្យគាត់ដដើមគ្នាអញ្ចឹងជាវាងកុំឲ្យបងប្អូនគាត់សើចចំអណាឃើញមានការចុះផ្សាយពេញអ៊ីនធឺណិតចាអារឿងសមត្ថកិច្ចដដើមគ្នាហ្នឹងគេនាំគ្នាសើចចំអពេញប្រព័ន្ធសង្គម Facebook បាទដល់យ៉ាងមិនដែរឥឡូវចប់ចុះ